សួស្តីថ្ងៃទី26ខែធ្នូឆ្នាំ2019ដំណាំស្វាយកែវរមៀតបាទនៅក្នុងដំណាក់កាលផ្ការីកបាទយើងឃើញថាមានបញ្ហាតកតងទៅនឹងស្រមោលឬក៏ទ្រីបលើផ្កាស្វាយចន្ទីស្វាយកែវរមៀតនេះតែម្ដងដែលវត្តមានរបស់វាគឺចាប់ផ្ដើមកើតមានច្រើនបាទដែលគួរឲ្យបារម្ភផងដែរក្នុងមួយផ្កានេះគឺមានច្រើនបាទយើងឃើញអញ្ចឹងគឺច្រើនមែនតើដែលវត្តមានរបស់ស្មៅច្រើនបែបនេះក៏ជាកត្តាមួយបាទគួរឲ្យព្រួយបារម្ភផងដែរចំពោះកសិករដែលចាប់ដើមមានផ្កាស្វាយចេញនៅក្នុងកំឡុងខែធ្នូនេះបាទចុងខែធ្នូបាទយើងដឹងហើយថាស្មៅកាលណាដែលវាមានច្រើនគឺវាធ្វើទុកដល់ផ្កាក្តឹបនិងផ្លែរបស់វាដែលនៅពេលដែលវាចាប់ដើមចេញមកហើយគឺឡើងខ្មៅជ្រុះក្តឹបបាទខូចក្តឹបបាទឡើងក្មេខ្មោលើក្តឹបលើផ្លែហ្នឹងពួកស្រមោលបាទកសិករភិជាច្រើនគឺស្គាល់ហើយបាទស្រមោលឬក៏ទ្រីបហ្នឹងបាទគឺពិបាកកម្ចាត់ជាងគេបាទប៉ុន្តែចំពោះផលិតផល SPK គឺមានមួយផលិតផលដែលអាចកម្ចាត់បានគឺ Singrin ហើយនិង Kaito A បាទជំនាញស្រមោលបាទដូច្នេះបើសិនជាបងប្អូនមានបញ្ហាស្រមោលឬក៏ទ្រីបក្នុងផ្កាស្វាយកែរមៀតនេះគឺអាចជ្រើសរើស Kaito A យកមកប្រើប្រាស់បានបាទ Kaito A ត្រជាក់មិនប៉ះពាល់ដល់ផ្កាហើយមានប្រសិទ្ធភាពក្នុងការកម្ចាត់បានទាំងទ្រីបទាំងដង្កូវនៅក្នុងដំណាំទាំងនេះបាទសូមអរគុណ